សូមស្វាគមន៍មកកាន់ការស្វែងយល់អំពីតម្លៃមាសនៅកម្ពុជាសម្រាប់ថ្ងៃទី5ខែមិថុនាឆ្នាំ2025ខាងក្រោមនេះគឺជាព័ត៌មានសំខាន់ៗដែលអាចជួយអ្នកឲ្យយល់ដឹងអំពីស្ថានភាពទីផ្សារមាសនៅថ្ងៃនេះបន្ទាប់ពីលោកអ្នកនឹងស្វែងយល់អំពីទីផ្សារមាសនិងតម្លៃមាសនៅកម្ពុជាសម្រាប់ថ្ងៃនេះរួចហើយយើងខ្ញុំនឹងធ្វើការបង្ហាញអំពីព័ត៌មានមួយចំនួនអំពីគុណសម្បត្តិនិងគុណវិបត្តិក្នុងការសន្សំលុយនិងគុណសម្បត្តិគុណវិបត្តិក្នុងការសន្សំមាសផងដែរដើម្បីជាកន្លឹះនិងងាយស្រួលក្នុងការបងប្អូនសម្រេចចិត្តតើគួរតែបន្តសន្សំលុយសិនឬក៏បន្តសន្សំមាសបើយើងគិតអំពីតម្លៃមាស24ការ៉ាត់ឬក៏ 24K តម្លៃគិតជាលុយដុល្លារស្មើ 4010 រៀលក្នុង1ដុល្លារទីផ្សារនៅក្នុងថ្ងៃនេះមាស1ក្រាមមានតម្លៃ$107.90 សេនមាស1ជីមានតម្លៃ$404.60 សេនមាស1តម្លឹងមានតម្លៃ$4046មាស1គីឡូក្រាមមានតម្លៃ$179,900បើយើងក្រឡេកមើលស្ថានភាពទីផ្សារពិភពលោកតម្លៃ spot សម្រាប់មាសនៅលើទីផ្សារពិភពលោកស្ថិតនៅប្រហែល$3,354.83 សេនសម្រាប់1អោនអត្រាប្តូរប្រាក់បើយើងគិតអំពីអត្រាប្តូរប្រាក់ពីដុល្លារទៅជាខ្មែរពីខ្មែរទៅដុល្លារអាចមានការប្រែប្រួលបន្តិចបន្តួចដែលអាចធ្វើឲ្យមានការប៉ះពាល់ដល់តម្លៃមាសនៅក្នុងប្រទេសកម្ពុជាតម្លៃមាសនៅក្នុងហាងផ្សេងៗនៅក្នុងប្រទេសកម្ពុជាគឺតម្លៃមាសនៅក្នុងហាងអាចនឹងខ្ពស់ជាងតម្លៃទីផ្សារដោយមានតម្លៃរួមបញ្ចូលជាមួយនឹងសេវាកម្មថ្លៃពលកម្មការងារនិងប្រាក់ចំណេញរបស់ហាងជាដើមបើយើងសន្និដ្ឋានអំពីតម្លៃមាសនៅក្នុងកម្ពុជាថ្ងៃនេះអាចបង្ហាញអំពីស្ថានភាពទីផ្សារដែលមានការប្រែប្រួលតិចតួចបំផុតការប្រែប្រួលអត្រាប្តូរប្រាក់និងតម្លៃមាស spot អាចប៉ះពាល់ដល់តម្លៃមាសនៅក្នុងប្រទេសកម្ពុជាអ្នកទិញគួរតែពិនិត្យមើលតម្លៃមាសនៅក្នុងហាងនានានិងពិចារណាអំពីតម្លៃការងារនិងប្រាក់ចំណេញរបស់ហាងមុនពេលធ្វើការបញ្ជាទិញបើយើងធ្វើការវិភាគឬក៏សិក្សាឲ្យលម្អិតជាក់លាក់អំពីតម្លៃមាសនៅក្នុងថ្ងៃទី5ខែមិថុនាឆ្នាំ2025នេះចំណុចទី1គឺយើងនិយាយអំពីតម្លៃ spot price របស់មាសពិភពលោកមានន័យថា gold spot price តម្លៃ spot មាសនៅលើពិភពលោកស្ថិតនៅក្នុងត្រឹមតែ$2,350ប៉ុណ្ណោះនៅក្នុង1អោនតាមប្រភពពីគេហទំព័រ Kitco Live Price of Goldតម្លៃនេះគឺជាតម្លៃផ្ទាល់ដែលគេប្រើសម្រាប់ជាឧបករណ៍យោងទៅលើទីផ្សារអន្តរជាតិប៉ុន្តែបច្ចុប្បន្នមានអត្រាបង្កើនពង្រីកតម្លៃសេវាកម្មពីអ្នកលក់ធំៗនិងហាងមាសផ្សេងទៀតចំណុចទី2យើងមើលអំពីអត្តសញ្ញាណឬក៏ប្រភពនៃតម្លៃលក់មាសនៅកម្ពុជានៅក្នុងទីផ្សារកម្ពុជាអ្នកនឹងឃើញថាតម្លៃមាសលក់ជាពិសេសបច្ចុប្បន្ននេះមាស1ជីស្ថិតនៅចន្លោះ$404ទៅ$407ខណៈដែលតម្លៃនាំចូលតាមគណនាត្រឹមតែ$338ទៅ$345ប៉ុណ្ណោះនៅក្នុង1ជីសំណួរសួរថាហេតុអ្វីបានជាមាសមានតម្លៃឡើងចុះខុសៗគ្នាមូលហេតុសំខាន់ចំណុចទី1នោះគឺការបន្ថែមតម្លៃសេវាកម្មនិងកម្លាំងពលកម្មពីហាងមាសភាគច្រើនមានថ្លៃបន្ថែមសម្រាប់ការចម្លាក់និងផលិតជាពិសេសសម្រាប់មាសគ្រឿងអលង្ការនិងរចនាឲ្យបានស្អាតតាមបែបខ្មែរចំណុចទី2គឺមានការបន្ថែមលើប្រាក់ចំណេញបណ្ដាហាងមាសផ្សេងៗដែលនាំចូលត្រូវបន្ថែមប្រាក់ចំណេញរបស់ខ្លួនសម្រាប់រកចំណេញនិងរកចំណូលក្នុងការគ្រប់គ្រងហានិភ័យផ្សេងៗសម្រាប់ហាងនេះគឺជាមុខរបរដែលពួកគេធ្វើជាប្រចាំទី3គឺអត្រាប្តូរប្រាក់បែបអាជីវកម្មបើអ្នកគណនាទៅតាមអត្រាធនាគារ$4,010 រៀលក្នុង1ដុល្លារវាហាក់ដូចជាតម្លៃមាសថោកជាងតែហាងប្រើអត្រាលក់រាយគឺមានតម្លៃថោកជាងត្រឹមតែ$3,950ឬក៏$3,980 រៀលក្នុង1ដុល្លារប្រសិនបើលោកអ្នកបងប្អូនទាំងអស់គ្នាចង់ទិញមាសបងប្អូនគួរតែប្រៀបធៀបទៅនឹងតម្លៃ spot price ទៅនឹងតម្លៃហាងនីមួយៗឲ្យបានច្បាស់លាស់តើតម្លៃនាំចូលពីប្រទេសខាងក្រៅហើយនឹងតម្លៃលក់នៅក្នុងហាងតើមានតម្លៃប៉ុន្មានតើលើសខ្វះគ្នាច្រើនដែរទេប្រសិនបើយើងមានជម្រើសហាងច្រើនតើហាងមួយណាដែលលក់យកចំណេញតិចជាងឬក៏ថ្លៃជាងយើងសិក្សាឲ្យច្បាស់
មួយទៀតយើងស្វែងយល់អំពីការចំណាយបន្ថែមមានថាការកាត់ថ្លៃដូចខ្ញុំនិយាយខាងលើអញ្ចឹងគឺហាងមួយចំនួនគឺគាត់កាត់ថ្លៃចំណេញតិចហាងមួយចំនួនទៀតគឺកាត់ថ្លៃសេវាកម្មរៀងខ្ពស់ជាងបន្តិចដូច្នេះហើយតម្លៃមាសបច្ចុប្បន្ននេះវាចន្លោះវាមានចន្លោះតាមហាងនីមួយៗវាអត់ជាក់លាក់ទេវាអាចខុសតម្លៃគ្នាចន្លោះពី3ទៅ5រៀលឬក៏លើសពីហ្នឹងក៏ថាបានមួយទៀតគឺយើងពិចារណាអំពីពេលវេលានៃការចូលចេញរបស់ទីផ្សារមានថាការទិញចូលលក់ចេញរបស់ទីផ្សារតើយើងគួរទិញចូលក្នុងរយៈពេលណាទើបយើងលក់វិញគឺយើងស្វែងយល់ឲ្យច្បាស់អំពីចំណេះដឹងមួយនេះឥឡូវនេះយើងចូលមកចំណុចពិសេសមួយទៀតគឺនិយាយអំពីតើយើងត្រូវសន្សំលុយឬក៏សន្សំមាសតាមរយៈព័ត៌មានខាងលើនេះការសម្រេចចិត្តថាតើយើងគួរសន្សំលុយឬក៏មាសវាគឺជាភាពលំបាកមួយផ្នែកហិរញ្ញវត្ថុជាប្រចាំថ្ងៃហើយចម្លើយនេះគឺពឹងផ្អែកទៅលើគោលដៅហិរញ្ញវត្ថុផ្ទាល់ខ្លួនរបស់លោកអ្នកបងប្អូនទេការអត់ធ្មត់ចំពោះហានិភ័យរយៈពេលវិនិយោគនិងស្ថានភាពផ្សេងៗទៀតនៃសេដ្ឋកិច្ចបច្ចុប្បន្នថាតើលោកអ្នកបងប្អូនហើយនិងខ្ញុំគួរតែសម្រេចចិត្តសន្សំលុយឬក៏សន្សំមាសយើងមកស្វែងយល់អំពីគុណសម្បត្តិនៃការសន្សំលុយនេះគឺជាសាច់ប្រាក់ទុកផ្ទាល់ខ្លួននិងប្រាក់បញ្ញើនៅធនាគារគុណសម្បត្តិនៃការសន្សំលុយគឺវាមានភាពងាយស្រួលក្នុងការបដូរទៅជាសាច់ប្រាក់លុយក្នុងគណនីធនាគារឬក៏សាច់ប្រាក់ផ្ទាល់ខ្លួនវាគឺជាទ្រព្យសម្បត្តិដែលងាយស្រួលក្នុងការបដូរទៅជាសាច់ប្រាក់បំផុតដែលអ្នកអាចដកឬក៏ចាយវាភ្លាមសម្រាប់គ្រាមានអាសន្នការចាយប្រចាំថ្ងៃឬក៏ការចាប់យកឱកាសវិនិយោគណាមួយការទិញដីការទិញសម្ភារៈផ្សេងឬក៏ការរកស៊ីជាដើមភាពងាយស្រួលមួយទៀតនោះគឺធនាគារផ្ដល់វិធីងាយស្រួលក្នុងការគ្រប់គ្រងលុយឬក៏បង់វិក័យប័ត្រផ្ទេរប្រាក់ទិញទំនិញតាមធនាគារអីមួយគឺវាងាយស្រួលមួយទៀតគឺស្ថិរភាពមានថាតម្លៃបន្ទាប់បន្សំនៃរូបិយវត្ថុរបស់អ្នកនៅតែមានស្ថិរភាពឧទាហរណ៍$100នៅតែជា$100អ្នកដឹងច្បាស់ថាអ្នកមានប៉ុន្មានគុណសម្បត្តិមួយទៀតនោះគឺទទួលបានការប្រាក់មានន័យថានៅពេលដែលយើងមានគណនីសន្សំនៅក្នុងធនាគារឬក៏បញ្ញើនៅក្នុងធនាគារគឺយើងទទួលបានការប្រាក់ទៅតាមអត្រាការប្រាក់ដែលធនាគារនីមួយៗផ្ដល់ឲ្យចំណុចគុណសម្បត្តិចុងក្រោយនោះគឺសុវត្ថិភាពមានន័យថាធានារ៉ាប់រងប្រាក់បញ្ញើធនាគារគឺជាធម្មតាត្រូវបានធានារ៉ាប់រងដោយភ្នាក់ងាររដ្ឋាភិបាលដូចជា FDIC នៅសហរដ្ឋអាមេរិកឬស្ថាប័នស្រដៀងគ្នានៅប្រទេសផ្សេងៗទៀតរហូតដល់ដែនកំណត់ជាក់លាក់មួយការពារមូលធិរបស់អ្នកនៅក្នុងគណនីធនាគារខ្សែធនគុណវិបត្តិនៃការសន្សំលុយនោះគឺហានិភ័យទៅលើអតិផរណាសត្រូវដ៏ធំបំផុតរបស់សាច់ប្រាក់គឺអតិផរណាយូរទៅអតិផរណាបានធ្វើឲ្យតម្លៃទិញរបស់លុយធ្លាក់ចុះអ្វីដែល$100អាចទិញបានទៅថ្ងៃនេះទំនងជាទិញបានតិចជាងនេះនៅពេលអនាគតគុណវិបត្តិមួយទៀតនោះគឺផលចំណេញទាបគណនីសន្សំជាទូទៅផ្ដល់អត្រាការប្រាក់ទាបណាស់ជាពិសេសក្នុងអំឡុងពេលអតិផរណាទាបឬភាពមិនច្បាស់លាស់នៃផ្នែកសេដ្ឋកិច្ចលុយរបស់លោកអ្នកប្រហែលជានឹងមិនរីកចម្រើនខ្លាំងនោះទេហើយវាថែមទាំងអាចបាត់បង់តម្លៃពិតបន្ទាប់ពីគិតគូរពីអតិផរណាគុណវិបត្តិនៃការសន្សំលុយមួយទៀតគឺគ្មានកំណើនដើមទុនមិនដូចការវិនិយោគទេសាច់ប្រាក់របស់យើងមិនកើនតម្លៃឡើយតម្លៃរបស់វាគឺស្ថិរភាពក្នុងលក្ខខណ្ឌបន្ទាប់បន្សំចំណុចចុងក្រោយនៃគុណវិបត្តិនៃការសន្សំលុយការកាត់បន្ថយតម្លៃរូបិយប័ណ្ណប្រសិនបើរូបិយប័ណ្ណរបស់ប្រទេសយើងចុះខ្សោយធៀបទៅនឹងរូបិយប័ណ្ណសំខាន់ផ្សេងទៀតលុយរបស់យើងនឹងមានតម្លៃទិញតិចនៅពេលប្ដូរជារូបិយប័ណ្ណផ្សេងឬប្រើប្រាស់សម្រាប់ការទិញលក្ខណៈអន្តរជាតិបាទលោកអ្នកបងប្អូននេះគឺជាគុណសម្បត្តិនិងគុណវិបត្តិនៃការសន្សំលុយអញ្ចឹងធ្វើអ្វីមួយក៏ដោយវាតែងតែមានចំណុចល្អនិងចំណុចមិនល្អមានចំណុចវិជ្ជមាននិងចំណុចអវិជ្ជមានមានគុណសម្បត្តិនិងមានគុណវិបត្តិប៉ុន្តែបងប្អូនសូមថឹងថ្លែងថាតើចំណុចមួយណាដែលបងប្អូនធ្វើទៅវានាំឲ្យផលមានគុណសម្បត្តិច្រើននោះសូមធ្វើកិច្ចការទាំងនោះឥឡូវនេះយើងមកនិយាយអំពីការសន្សំមាសវិញម្ដងតើនៅពេលដែលយើងសន្សំមាសយើងទទួលបាននូវគុណសម្បត្តិអ្វីខ្លះគុណសម្បត្តិនៃការសន្សំមាសទី1ជារបាំងការពារអតិផរណាមាសជាប្រវត្តិសាស្ត្របានក្លាយទៅជារបាំងការពារយ៉ាងរឹងមាំប្រឆាំងនឹងអតិផរណានៅពេលដែលតម្លៃនៃការរស់នៅមានការកើនឡើងហើយឥទ្ធិពលនៃការទិញហិរញ្ញវត្ថុមានការធ្លាក់ចុះមាសជាញឹកញាប់មានទំនោរក្នុងការថែរក្សាឬថែមទាំងបង្កើនតម្លៃរបស់វាគុណសម្បត្តិទី2វាជាមធ្យោបាយគឺសម្រាប់រក្សាតម្លៃ
មាសត្រូវបានគេស្គាល់ថាជាមធ្យោបាយរក្សាតម្លៃជាសកលអស់រយៈពេលរាប់ពាន់ឆ្នាំមកហើយដោយឆ្លងកាត់វប្បធម៌និងប្រព័ន្ធសេដ្ឋកិច្ចផ្សេងៗគ្នាតម្លៃពិតរបស់វាមិនជាប់ពាក់ព័ន្ធទៅនឹងរដ្ឋាភិបាលឬស្ថាប័នហិរញ្ញវត្ថុតែមួយណាឡើយគុណសម្បត្តិទី3ទ្រព្យសម្បត្តិសុវត្ថិភាពអំឡុងពេលដែលមានភាពមិនច្បាស់លាស់ផ្នែកសេដ្ឋកិច្ចអស្ថិរភាពភូមិសាស្ត្រនយោបាយឬភាពប្រែប្រួលទីផ្សារឧទាហរណ៍ការធ្លាក់ចុះនៃទីផ្សារភាគហ៊ុនវិនិយោគិនជាញឹកញាប់ងាកទៅរកមាសជាទ្រព្យសម្បត្តិសុវត្ថិភាពតម្រូវការនឹងកើនឡើងនេះអាចជំរុញតម្លៃរបស់វាឡើងខ្ពស់ជាងមុនគុណសម្បត្តិទី4ការផ្គត់ផ្គង់មានកំណត់មាសជាធនធានដែលមានកំណត់ដែលរួមចំណែកដល់តម្លៃរយៈពេលវែងរបស់វាមិនដូចរូបិយប័ណ្ណ Fed ទេរដ្ឋាភិបាលមិនអាចបោះពុម្ពមាសបានច្រើនទេគុណសម្បត្តិទី5គ្មានហានិភ័យដៃគូមាសពិតប្រសិនបើអ្នកកាន់កាប់មាសពិតកាក់គីឡូនោះគ្មានហានិភ័យដែលភាគីទី3ដូចជាធនាគារនឹងមិនបំពេញកាតព្វកិច្ចរបស់ខ្លួនចំពោះអ្នកឡើយឥឡូវនេះសូមលោកអ្នកបងប្អូនចូលមកកាន់គុណវិបត្តិនៃការសន្សំមាសវិញម្ដងតើនៅពេលដែលលោកអ្នកហើយនិងខ្ញុំសន្សំមាសយើងជួបនៅគុណវិបត្តិអ្វីខ្លះទី1គ្មានការបង្កើតប្រាក់ចំណូលមិនដូចភាគហ៊ុនភាគលាភឬបានបំណុលការប្រាក់មាសមិនបង្កើនប្រាក់ចំណូលអ្វីឡើយផលចំណេញរបស់វាបានមកពីការឡើងថ្លៃតែប៉ុណ្ណោះទី2ភាពប្រែប្រួលទោះបីជារឿយៗត្រូវបានគេចាត់ទុកថាមានស្ថិរភាពក៏ដោយតម្លៃមាសនៅតែអាចប្រែប្រួលក្នុងរយៈពេលខ្លីទៅមធ្យមដោយសារកត្តាផ្សេងៗដូចជាការផ្លាស់ប្ដូរអត្រាការប្រាក់កម្លាំងដុល្លារនិងអារម្មណ៍នៃវិនិយោគិនទី3ថ្លៃផ្ទុកនិងធានារ៉ាប់រងប្រសិនបើអ្នកជាម្ចាស់មាសពិតលោកអ្នកនឹងត្រូវពិចារណាលើការថែរក្សាទុកដែលប្រកបដោយសុវត្ថិភាពមានន័យថាប្រអប់ដាក់ទ្រព្យសម្បត្តិសុវត្ថិភាពទូដែកនៅផ្ទះនិងធានារ៉ាប់រងដែលអាចបន្ថែមតម្លៃចំណាយឬក៏លោកអ្នករក្សាមាសរបស់លោកអ្នកទុកនៅធនាគារដោយត្រូវបង់សេវាប្រចាំឆ្នាំផងដែរទី4ភាពងាយស្រួលក្នុងការប្តូរទៅជាសាច់ប្រាក់សម្រាប់មាសពិតទោះបីជាមាសមានភាពងាយស្រួលក្នុងការប្តូរទៅជាសាច់ប្រាក់ខ្ពស់ទូទាំងពិភពលោកក៏ដោយការបំលែងមាសទៅជាសាច់ប្រាក់អាចត្រូវការចំណាយពេលវេលាច្រើនជាងការដកប្រាក់ពីធនាគារទី5ហានិភ័យចោរកម្មសម្រាប់មាសពិតការកាន់កាប់មាសពិតមានហានិភ័យចោរកម្មប្រសិនបើមិនបានរក្សាទុកដោយសុវត្ថិភាពសូមបញ្ជាក់លោកអ្នកបងប្អូនថាមាសពិតគឺជាមាសកាក់មាសដុំឬក៏មាសគីឡូដែលលោកអ្នកទិញមិនមែនជាគ្រឿងអលង្ការទី6មិនងាយស្រួលក្នុងការចំណាយអ្នកមិនអាចប្រើប្រាស់មាសដោយផ្ទាល់ដើម្បីទិញទំនិញឬសេវាកម្មនៅក្នុងប្រតិបត្តិការប្រចាំថ្ងៃនៃការរស់នៅរបស់យើងបានឡើយទី7កត្តាដែលប៉ះពាល់ដល់តម្លៃមាសទាំងនេះគឺរួមមានទុនបម្រុងសម្រាប់ធនាគារកណ្ដាលអស្ថិរភាពសេដ្ឋកិច្ចនិងនយោបាយការផលិតមាសសកលការផ្គត់ផ្គង់តម្រូវការពីវិស័យគ្រឿងអលង្ការនិងបច្ចេកវិទ្យាអត្រាការប្រាក់និងតម្លៃប្រាក់ដុល្លារអាមេរិកដោយសារមាសជាធម្មតាមានតម្លៃជាដុល្លារសំណួរសួរថាតើលោកអ្នកហើយនិងខ្ញុំគួរជ្រើសរើសមួយណាតម្រូវការរយៈពេលខ្លីមូលនិធិសង្គ្រោះបន្ទាន់ការចំណាយដែលនឹងមកដល់បើយើងគិតអំពីលុយសាច់ប្រាក់បញ្ញើនៅធនាគារជាទូទៅល្អជាងអ្នកត្រូវការចូលប្រើប្រាស់មូលនិធិទាំងនេះភ្លាមនិងងាយស្រួលដោយមិនបារម្ភអំពីការប្រែប្រួលតម្លៃឬភាពរញ៉េរញ៉ៃនៅក្នុងការលក់ទ្រព្យសម្បត្តិមូលនិធិសង្គ្រោះបន្ទាន់គួរតែមានលក្ខណៈងាយស្រួលក្នុងការប្តូរទៅជាសាច់ប្រាក់និងអាចប្រើប្រាស់បានខ្ពស់ការសន្សំរយៈពេលវែងការរក្សាទ្រព្យសម្បត្តិការរួមបញ្ចូលគ្នាទាំងពីរឬការបែងចែកជាយុទ្ធសាស្ត្រជាញឹកញាប់ជាវិធីសាស្ត្រដែលប្រុងប្រយ័ត្នបំផុតបើយើងផ្ដោតទៅលើមាសអាចជាជម្រើសដ៏ល្អសម្រាប់ការរក្សាទុកនៅតម្លៃនៃការទិញប្រឆាំងនឹងអធិបរណានិងជាទ្រព្យសម្បត្តិដែលមានសុវត្ថិភាពក្នុងអំឡុងពេលដែលមានចលាចលផ្នែកសេដ្ឋកិច្ចបើយើងនិយាយអំពីលុយនៅក្នុងទម្រង់នៃគណនេយ្យសន្សំដែលមានផលចំណេញខ្ពស់ CD ឬការវិនិយោគដែលមានហានិភ័យទាបផ្សេងៗទៀតដែលផ្ដល់ផលចំណេញល្អជាងគណនេយ្យសន្សំស្តង់ដារនៅតែសំខាន់សម្រាប់គោលដៅមធ្យមឬប្រសិនបើអ្នករំពឹងថានឹងត្រូវការចំនួនដ៏ច្រើនក្នុងរយៈពេលប្រមាណឆ្នាំខាងមុខសម្រាប់កំណើនការវិនិយោគផ្សេងៗដូចជាភាគហ៊ុនប័ណ្ណបំណុលឬអចលនទ្រព្យអាចនឹងផ្ដល់ផលចំណេញខ្ពស់ជាងក្នុងរយៈពេលវែងទោះបីជាមានហានិភ័យខ្ពស់ជាងក៏ដោយឥឡូវនេះសូមលោកអ្នកបងប្អូនទាំងអស់គ្នាពិចារណាតាមស្ថានភាពផ្ទាល់ខ្លួនរបស់លោកអ្នកការអត់ធ្មត់ចំពោះហានិភ័យ
បើយើងសម្រាប់ចិត្តជ្រើសរើសលើការសន្សំមាសឬក៏សន្សំលុយសូមលោកអ្នកបងប្អូនទាំងអស់គ្នារួមទាំងខ្ញុំដែរធ្វើការអត់ធ្មត់ចំពោះហានិភ័យតើលោកអ្នកមានផាសុកភាពជាមួយនឹងភាពប្រែប្រួលរយៈពេលខ្លីនៃមាសដែរឬទេតើបងប្អូនទាំងអស់គ្នាសុខចិត្តដែរឬទេប្រសិនបើការទិញមាសរបស់បងប្អូនមានការប្រែប្រួលភ្លាមៗឧទាហរណ៍ថាឥឡូវនេះបងប្អូនកំពុងតែទិញមាសនៅក្នុងតម្លៃ 1G 404ដុល្លារឬក៏ 1G 407ដុល្លារស្រាប់តែអាទិត្យក្រោយវាចុះត្រឹម380ដុល្លារតើបងប្អូនអាចទទួលយកបានដែរទេតើបងប្អូនអាចអត់ធ្មត់រងចាំបន្តទៀតទម្រាំតែមាសឡើងលើស404ដុល្លារឬក៏ឡើងលើស407ដុល្លារបានដែរឬទេនេះគឺជាសំណួរហើយពិចារណាចំណុចទី2គោលដៅហិរញ្ញវត្ថុថាតើលោកអ្នកបងប្អូនហើយនិងខ្ញុំកំពុងតែសន្សំសម្រាប់បង់រំលោះនៅឆ្នាំក្រោយឬសម្រាប់ការចូលនិវត្តន៍ក្នុងរយៈពេល30ឆ្នាំយើងត្រូវមានគោលដៅហិរញ្ញវត្ថុឲ្យច្បាស់លាស់ដើម្បីងាយស្រួលក្នុងការពិចារណាតើគួរតែសន្សំលុយឬក៏សន្សំមាសគួរតែចាប់ផ្ដើមសន្សំលុយសិនហើយចាំសន្សំមាសតាមក្រោយឬក៏គួរតែចាប់ផ្ដើមសន្សំមាសសិនហើយចាំសន្សំលុយតាមក្រោយនោះគឺគោលដៅហិរញ្ញវត្ថុបើយើងមានគោលដៅច្បាស់លាស់ក្នុងរយៈពេលវែងបងប្អូនអាចសាកល្បងសន្សំមាសមើលប្រសិនបើយើងមានគោលដៅហិរញ្ញវត្ថុរយៈពេលខ្លីយើងអាចសន្សំលុយទៅមើលអញ្ចឹងបងប្អូនអាចពិចារណាទៅលើគោលដៅហិរញ្ញវត្ថុរបស់ខ្លួនចំណុចទី3មួយទៀតគឺទស្សនវិស័យសេដ្ឋកិច្ចតើលោកអ្នកបងប្អូនបារម្ភអំពីអធិបតេយ្យខ្ពស់ភាពធ្លាក់ចុះនៃសេដ្ឋកិច្ចឬអធិបតេយ្យឬអស្ថិរភាពភូមិសាស្ត្រនយោបាយដែរឬទេកត្តាទាំងនេះហើយដែលធ្វើឲ្យបងប្អូនកាន់តែតាក់ទាញទៅរកចំណុចណាមួយក្នុងការសន្សំមាសឬក៏សន្សំលុយចំណុចទី4ភាពងាយស្រួលក្នុងការចូលប្រើប្រាស់បើបងប្អូនសន្សំមាសបងប្អូនមិនអាចប្រើប្រាស់វាភ្លាមៗក្នុងការដោះទាល់បានទេគឺត្រូវការចំណាយពេលវេលាត្រូវការរងចាំក្នុងការយកទៅលក់ដើម្បីបានជាសាច់ប្រាក់ប្រសិនបើបងប្អូនមានលុយនោះបងប្អូននឹងងាយស្រួលវាអាស្រ័យទៅលើភាពងាយស្រួលរបស់លោកអ្នកតើអ្នកត្រូវការចូលប្រើប្រាស់មូលធិសង្គ្រោះបន្ទាន់ឬក៏លុយដែលត្រូវការបន្ទាន់ភ្លាមៗនោះដែរឬទេឬតើអ្នកកំពុងតែស្វែងរកមធ្យោបាយណាដើម្បីឲ្យរក្សាតម្លៃមាសបានយូរដែរឬទេវាមានជំរើសពីរបងប្អូននៅក្នុងចំណុចនេះទី1ប្រសិនបើបងប្អូនគិតថាខ្លួនឯងមានមូលធិសង្គ្រោះបន្ទាន់ឬក៏លុយបំរុងទុកសម្រាប់គ្រាមានអាសន្នច្រើនហើយលោកអ្នកបងប្អូនអាចសម្រេចចិត្តទិញមាសបន្ថែមទៀតក៏បានប៉ុន្តែបើលោកអ្នកបងប្អូនកំពុងតែពិបាកអត់មានសាច់ប្រាក់បំរុងទុកនៅគ្រាមានអាសន្នទេហើយយើងទៅទិញមាសនោះហើយគឺជាបញ្ហាហានិភ័យវាពិបាកក្នុងការយកមាសមកដោះទាល់ឬក៏ប្រើប្រាស់ក្នុងគ្រាមានអាសន្នណាស់សរុបមកប្រើប្រាស់លុយជាសាច់ប្រាក់បញ្ញើធនាគារសម្រាប់តម្រូវការបន្ទាន់និងមូលធិសង្គ្រោះបន្ទាន់របស់លោកអ្នករួមទាំងខ្ញុំដែរទី2ពិចារណាវិនិយោគផ្នែកណាមួយនៃការសន្សំរបស់លោកអ្នករយៈពេលវែងក្នុងការទិញមាសសម្រាប់ធ្វើពិពិធកម្មការពារអធិបតេយ្យនិងជាទ្រព្យសម្បត្តិសុវត្ថិភាពផ្នែកហិរញ្ញវត្ថុដែលមានតុល្យភាពជាធម្មតាពាក់ព័ន្ធទៅនឹងផលបត្តិដែលមានពិពិធកម្មដែលរួមបញ្ចូលទាំងទ្រព្យសម្បត្តិផ្សេងៗគ្នារួមទាំងមូលធិសង្គ្រោះបន្ទាន់ដែលងាយស្រួលបដូរទៅជាសាច់ប្រាក់ការវិនិយោគសម្រាប់កំណើននិងអាចជាលោហៈដ៏មានតម្លៃដូចជាមាសសម្រាប់ស្ថិរភាពនិងការពារអធិបតេយ្យពាក្យពិពិធកម្ពិពិធកម្មកន្លែងនេះគឺមានន័យថាធ្វើឲ្យមានភាពចម្រុះឬក៏បែងចែកទៅជាច្រើនផ្នែកនិយាយឲ្យសាមញ្ញងាយយល់គឺភាពខុសគ្នាច្រើនប្រភេទឬការពង្រីកទៅជាផ្នែកផ្សេងបន្តទៀតវាមានតាមផ្នែកនីមួយៗដូចក្នុងវិស័យហិរញ្ញវត្ថុការវិនិយោគក្នុងវិស័យអាជីវកម្មក្នុងវិស័យកសិកម្មនិងជីវិតប្រចាំថ្ងៃប្រសិនបើលោកអ្នកបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍និងផ្ដល់ចំណេះដឹងដល់លោកអ្នកបងប្អូនសូមជួយចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណសូមជម្រាបលា